សួស្តីបងប្អូនតោះហូបបាយទាំងអស់គ្នាបាទកែកណ្ដឹកធ្លាក់ខ្យល់មកហើយបងប្អូនបាទមិនត្រីនៅតែរមិនបានហូបដដែលបងប្អូនអើយបាទនៅតែរអីមិនបានមកនៅតែទិញគេដដែលហ្នឹងបាទគេរកបានលុកទៀតណាបងប្អូនខែនេះបាទត្រីមិនលងត្រីចូលដៃចូលអីគ្រប់កលហកគ្រប់បន្លែងបងប្អូនតែខ្ញុំអត់បងប្អូនអំបិលហើយបាទមានតែត្រីជីនមានទិញបាយផ្អប់គេហ្នឹងបងប្អូនអើយបាទរកត្រីបានទេបងប្អូនបាទចេះរកនឹងរកណារកត្រីបងប្អូនណារកស្រីបានមិនរកស្រីណាចាក់ជើងកុំភ្លេចមើលអូនអូននាងនាងនៅ KTV ផងបងប្អូនអើយបងប្អូនមានលុយបាទអត់លុយនៅកន្លែងមានលុយទៅមើលនាងលងាកំព្រាកំព្រឹកផងបងប្អូននៅ KTV បាទខែនេះខែជាខែងាបងប្អូនចឹងមើលមើលស្អីស្អីនារីរីផងបងប្អូនងាលងាបងប្អូនខែនេះបាទនិយាយលេងបងប្អូនជាស្រ័យបាទបើមានលុយក៏ចូលទៅមានអីទេបងប្អូនបើអត់លុយទេនៅស្ងៀមបាទខ្ញុំអត់លុយយើងស្ងៀមបងប្អូនទៅណាក៏មួយតែអត់លុយស្ងៀមបងប្អូនតែមានលុយជាកម្រើកបាទលុយជាទ្រាំទេបាទមានបណ្ណាហូបប៉ុណ្ណឹងទេបាទព្រឹកនេះវារៀងតិចតិជុំដែរបងប្អូនមេឃវាជាក់ដល់កបងប្អូនបាទថ្ងៃវារៀងក្តៅអញ្ចឹងទៅព្រឹកជាក់អញ្ចឹងប៉ុន្តែថ្ងៃនេះដូចមិនសូវជាក់ដូចមិនសូវមិញបងប្អូនបាទសើវិញមិនថាបាទជាក់ចំតិចហើយអេកន្តិនខ្ញុំអត់មានអីក្រៅពីហូបបាយទេបងប្អូនជាស្រ័យគុណចង់ឲ្យបងប្អូនដឹងមើលពីជីវិតចាំថ្ងៃរបស់ខ្ញុំថាមានតែប៉ុណ្្នឹងបងប្អូនមួយថ្ងៃទៅមួយថ្ងៃមានតែហូបបាយ3ពេលសេរីគ្រប់3ពេលហើយទៅធ្វើការផ្ទះវិញចប់បងប្អូនប៉ុណ្្នឹងឯងអត់មានអីកឋិនដើរហូបហាងហូបតាមរមណីយដ្ឋានអីទេបងប្អូនអត់មានលុយទេបាទអត់មានដើរហាទៅខេត្តស្រុកណាទេបងប្អូនអើយណាជាស្រ័យមានកឋិនដើរដើរបងប្អូនមើលជីវិតចាំថ្ងៃហ្នឹងបងប្អូនចាំថ្ងៃរបស់ខ្ញុំមានអញ្ចឹងទេបងប្អូនអើយបាទនេះបណ្ណាហូបប៉ុណ្្នឹងបងប្អូនអរគុណបាយបាយបងប្អូន។